បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាហ្វាហ្វាកាន់តែតឹងណែនអរ៉ាអតីតសង្សារទី3របស់នាយចើមនាងហ្វាហ្វាហៅស្រីយីកាន់តែប្លែកទៅប្លែកទៅនៅរយៈពេលចុងក្រោយនេះ ដោយនៅពេលខ្លះរូបនាងអង្គុយមាត់ស្ទឹងយំបង្ហូរទឹកភ្នែកតែម្នាក់ឯងនៅពេលដែលមិត្តភ័ក្រសួរនាំថាកើតអីរូបនាងបែរជាថានោះគឺជាអារម្មណ៍នឹកឃើញពេលថតកុនទៅវិញប៉ុន្តែគ្រប់គ្នាសុទ្ធតែដឹងច្បាស់ថាស្រីស្រស់រូបនេះកំពុងតែតឹងណែនអរ៉ាព្រោះតែប្រុសស្នេហ៍ដែលថាស្រឡាញ់តែនាងម្នាក់គត់នឹងចុងក្រោយនោះ នាយចើមបានងាកទៅភ្ជាប់ស្នេហ៍ជាមួយតារាសម្ដែងសាច់សខ្ចីដែលនៅពេលនេះពួកគេកំពុងតែគៀកកើយគ្នាយ៉ាងមានសេចក្តីសុខដែលឡែកហ្វាហ្វាហៅស្រីយីវិញសែនកណ្ដោចកណ្ដែនណែនទ្រូងនៅពេលខ្លះមានអារម្មណ៍ថាខ្លួនឯងមិនស្អាតគ្រប់គ្រាន់ដែលនាយចើមត្រូវការទើបអ្នកចម្រៀងសាន់ដេរូបនោះរត់ទៅរកស្រីស្នេហ៍ថ្មី ហើយទុករូបនាងត្រឹមជាអតីតសង្សារដូចជាអូនមីមីនិងពុតស្រីខួចដែរទោះជាយ៉ាងណានៅពេលសាក់សួរស្រីយីតាមឆាតជុំវិញអារម្មណ៍តុកសិចខ្លាំងក្រោយផ្ដាច់ស្នេហ៍នាយចើមនោះនាងហ្វាហ្វាបែរជាថាទូរស័ព្ទគ្មានសេវាមិនអាចឆ្លើយបានទៅវិញយ៉ាងណាតាមព័ត៌មានថាហ្វាហ្វាត្រូវបានក្រុមគ្រួសារនិងមិត្តភ័ក្តិព្យាយាមលួងលោមថា កុំឲ្យគិតខ្លីដោយសារតែស្នេហាអីព្រោះសង្សារចាស់នាយចើមពីមុនក៏ធ្លាប់ពិបាកចិត្តដូចជារូបនាងដែរតែពេលនេះពួកគេបានសាងជីវិតថ្មីមានគូសង្សារសុទ្ធតែជាមនុស្សល្អល្អនៅពេលចុងក្រោយនេះចំណងស្នេហាហ្វាហ្វានិងនាយចើមខុសពីអតីតសង្សារនាយចើមពីមុន ព្រោះឪពុកម្ដាយស្រីយីនិងម្ដាយនាយចើមសុទ្ធតែទទួលស្គាល់រឿងស្នេហារបស់ពួកគេទោះបីជាមិនបានភ្ជាប់ពាក្យឬក៏កំណត់ថ្ងៃចូលរោងការក្តីប៉ុន្តែនៅទីបំផុតនាយចើមបែរជាងាកទៅសរសើរសង្សារថ្មីថាជានារីល្អគ្រប់យ៉ាងហើយរូបនាងថែមទាំងប្រកាសសម្បត្តិបេះដូងត្រឹមកំពូលស្នេហ៍អូនសុកគីមទៀតផងនាយចើមមិនបានរំលឹកអំពីគុណសម្បត្តិនាងហ្វាហ្វាទេ ប៉ុន្តែបានបញ្ចេញស្នាដៃថ្មីដែលនាយសម្ដែងអំវីជាមួយអតីតសង្សារនៅសាន់ដេស្រីយីកាន់តែឈឺចាប់ជាជាមិនខាននៅពេលដែលលឺពាក្យនាយចើមនិយាយប្រាប់ទៅកាន់សង្សារថ្មីនាងសុកគីមថាសង្សាររបស់នាយមុនៗចូលក្នុងជីវិតរបស់នាយសុទ្ធតែចង់បានប្រយោជន៍បើទោះបីជានាយចើមមិននិយាយថាមានអនាគតក្តីតែក្នុងនោះក៏មាននាងហ្វាហ្វាម្នាក់ដែរ ដែលតារាសិចស៊ីរូបនេះសុកចិត្តខំមាត់សង្កត់ចិត្តមិនបានបញ្ចេញកំហឹងតបទៅកាន់នាយចើមដែលកំពុងតែអោបសង្សារទី4យ៉ាងមានសេចក្តីសុខនោះឡើយបាទនេះគឺជាបះព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងជីវិតរបស់នាយចើមនៅពេលនេះគឺពិតជាមានសេចក្តីសុខជាមួយនឹងសង្សារទី4របស់ខ្លួនរូបនាយបានបញ្ចេញបាទនៅអារម្មណ៍ពិតថាសង្សារទី4 គឺមិនដូចជាសង្សារ3របស់មនុស្សទេដែលសង្សារទី4នេះគឺមិនចង់បានផលប្រយោជន៍ពីខ្លួនឡើយបើយើងងាកទៅមើលហ្វាហ្វាដែលជាអតីតមិត្តស្រីទី4របស់នាយចើមវិញកំពុងតែមានបាត់ទុកនៅក្នុងទ្រុងដោយនៅពេលនេះបានបង្ហោះបាទនៅរូបភាពកំពុងតែស្រែកយំទៀតផងគ្រាន់តែថារូបនាងបែរជាបង្វែរថារូបភាពទាំងនេះស្ថិតនៅក្នុងស្ថានភាពថតកុនទៅវិញ បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ពាក់ព័ន្ធជាមួយនឹងតារាដែលមានប្រជាប្រិយភាពមួយរូបរបស់ស្ថានីយទូរទស្សន៍ប៉ូលីប្រាំនៅពេលនេះកំពុងតែជួបទុក្ខធំតារាសម្ដែងនាងប្រកាយច័ន្ទបង្ហូរទឹកភ្នែកជោគថ្ពាល់ព្រោះតែឪពុករបស់នាងលោក ចែមច័ន្ទតារាបានទទួលមរណភាពនៅថ្ងៃទី26/6/2021ចោលរូបនាងជារៀងរហូតហើយប្រកាយច័ន្ទថ្លែងសារថាលោកឪពុកជាទីស្រឡាញ់របស់កូនអើយលោកពុកទៅចោលកូនហើយចាប់ពីថ្ងៃនេះតទៅកូនលែងបានឃើញមុខប៉ាទៀតហើយសូមប៉ាទៅឲ្យបានសុខទៅកាន់សុគតិភព
កុំបារម្ភពីកូនកូននិងម៉ែអីកូនអាចមើលថែគ្រួសារយើងបានណាគេឃើញមានតារាសិល្បៈរួមអាជីពជាបន្តបន្ទាប់បានផ្ញើសារចូលរួមរំលែកទុក្ខប្រកាយច័ន្ទខណៈពេលដែលរូបនាងទួញសោកបង្ហូរទឹកភ្នែកឡើងជោគផែនថ្ពាល់ដោយគ្មានអ្នកណាហាមឃាត់បានឡើយប្រកាយច័ន្ទមានអនុស្សាវរីយ៍ច្រើនណាស់ជាមួយឪពុករបស់នាងព្រោះតាំងពីតូចមករហូតដល់វ័យ24ឆ្នាំនេះរូបនាងត្រូវបានលោកចែមច័ន្ទរាតាមមើលថែនិងបង្ហាត់សិល្បៈជាប្រចាំអ្វីដែលទស្សនិកជនស្ទើរតែមិនគួរជឿនោះទោះជាប្រកាយច័ន្ទពេញវ័យក្រមុំទៅហើយក្តីក៏រូបនាងត្រូវបានឪពុករបស់នាងតាមរៀបចំសម្លៀកបំពាក់និងផ្លាស់ប្ដូរខោអាវឲ្យរូបនាងជារៀងរាល់ការសម្ដែងភាពយន្តនិងឡើងឆាកតន្ត្រីព្រោះលោកច័ន្ទរាជាគ្រូបង្ហាត់របាំនៅសាលាវិចិត្រសិល្បៈទើបប្រកាយច័ន្ទមានជំនាញរាំរបាំយ៉ាងស្ទាត់ជំនាញតែម្ដងយ៉ាងណានៅពេលនេះប្រកាយច័ន្ទលែងបានឃើញឪពុកជូនទៅថតសម្ដែងឬក៏រៀបចំខោអាវឲ្យរូបនាងដូចពីមុនទៀតហើយគួរបញ្ជាក់ថាប្រកាយច័ន្ទជាតារាដែលត្រូវប៉ាន់អាជីពជាពិធីការនីច្រៀងសម្ដែងភាពយន្តនិងជាម៉ូដែលម្នាក់ផងដែរមុនផ្ទុះជំងឺ COVID-19 រូបនាងបានសម្រុកថតភាពយន្តជាច្រើនរឿងឲ្យប៉ុស្តិ៍លេខ5ដែលមានដូចជាអ្នកណាសម្រក់ទឹកភ្នែកដើម្បីអូនទនកម្មស្នេហ៍ពឹសស្នេហ៍ជញ្ជីងជីវិតនិងរឿងសម្បត្តិដងស្ទឹងជាដើមតាមព័ត៌មានថាការងារសិល្បៈរបស់ប្រកាយច័ន្ទដំណើរការដោយរលូនព្រោះតែរូបនាងមានឪពុកនៅក្រោយខ្នងចាំផ្ដល់កម្លាំងចិត្តនិងបង្ហាត់បង្រៀនរូបនាងគ្រប់បែបយ៉ាងទាំងអស់ពាក់ព័ន្ធនឹងអាជីពសិល្បៈប៉ុន្តែនៅពេលនេះលោកបានលាចាកឆ្ងាយពីប្រកាយច័ន្ទដែលគ្មានថ្ងៃត្រឡប់ទើបធ្វើឲ្យតារារូបនេះយំសោកបោកខ្លួនតែរូបនាងសន្យាចំពោះមុខវិញ្ញាណខណ្ឌលោកឪពុកថានឹងមើលថែគ្រួសាររូបនាងឲ្យបានល្អមិនឲ្យលោកច័ន្ទរាអស់សង្ឃឹមដោយសាររូបនាងឡើយបាទនេះគឺជាទុកមួយមិនអាចពិពណ៌នាអស់ឡើយចំពោះប្រកាយច័ន្ទដែលបាត់លោកឪពុកជាទីស្រឡាញ់ដែលជាអ្នកតាមបះមើលថែរូបនាងតាំងពីតូចក្រូចឆ្មារហូតដល់ធំពេញវ័យដែលប្រកាយច័ន្ទតែងតែបង្ហោះសារជារឿយៗថារូបនាងជោគជ័យរហូតមកទល់នឹងពេលនេះគឺមានបរិសម្នាក់នៅពីក្រោយខ្នងនោះគឺលោកឪពុកទាំងការបះធ្វើដំណើរជូនទៅទីចិត្តទីឆ្ងាយនិងការរៀបចំខ្លួនក៏ដូចជាការបង្ហាត់របាំជាដើមគឺត្រូវបានលោកឪពុកបង្ហាត់បង្រៀនស្ទើរតែគ្រប់យ៉ាងដូច្នេះហើយនៅពេលដែលបាត់បង់លោកឪពុកធ្វើឲ្យរូបនាងស្រណោះស្រណោកជាខ្លាំងបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។